កាលជាង1ឆ្នាំហើយដែលមេរោគ COVID-19 កំពុងវាយលុកឥតឈប់ឈរទូទាំងពិភពលោកក្នុងនោះក៏មានប្រទេសកម្ពុជាដែរដែលពេលនេះកំពុងជួបប្រទះវិបត្តិមេរោគសកលយោងតាមការចុះផ្សាយព័ត៌មានចុងក្រោយបង្អស់បង្ហាញពីបច្ចុប្បន្នភាពនៃប្រភេទម៉ាស់ដែលអាចការពារមនុស្សពីមេរោគបានជៀសវាងការឆ្លងបានមួយកម្រិតមានម៉ាស់ជាច្រើនប្រភេទដែលដាក់លក់នៅលើទីផ្សារតើអ្នកដឹងទេថាប្រភេទម៉ាស់ណាដែលគួរជ្រើសរើសសម្រាប់ការពារសុខភាពអ្នក1ម៉ាស់ N95 ម៉ាស់នេះអាចបំបាត់ភាគល្អិតនៃមេរោគបានរហូតដល់ 95% ហើយសរសៃម៉ាស់របស់វាមានទំហំតូចខ្លាំងដែលមិនអាចឲ្យមេរោគឆ្លងចូលក្នុងបានប៉ុន្តែมันមានមនុស្សច្រើនទេដែលអាចពាក់ម៉ាស់ N95 បានត្រឹមត្រូវដែលធ្វើឲ្យមានប្រសិទ្ធភាពនៃម៉ាស់នេះធ្លាក់ចុះម្យ៉ាងប្រភេទម៉ាស់ N95 ពិបាកស្វែងរកលើទីផ្សារធម្មតាណាស់ដូច្នេះសូមប្រុងប្រយ័ត្នឲ្យបានខ្ពស់ព្រោះផលិតផលคล้ายๆอาจจราจรនៅលើទីផ្សារបាន2ម៉ាស់ KN95 ម៉ាស់ប្រភេទនេះត្រូវបានផលិតនៅក្នុងប្រទេសចិននិងអះអាងដូចគ្នាថាអាចបំបាត់ភាគល្អិតនៃមេរោគបានរហូតដល់ 95% ដែរវាធ្ពក់ត្រជាជំនួសឲ្យការធ្ពក់ក្បាលដូច្នេះវាអាចនឹងមិនសូវមានផាសុកភាពទេសង្វាក់ផ្គត់ផ្គង់នៃម៉ាស់នៅតែមានคล้ายๆដែលយកក្រណាត់សម្លៀកបំពាក់មកផលិតប៉ុណ្ណោះ3ម៉ាស់ KF94 ចំណែកប្រភេទនេះវិញគឺជាជំរើសដំបូងក្នុងចំណោមអ្នកជំនាញសុខាភិបាលចំពោះគុណភាពការបិទបាំងមេរោគបានល្អនិងមានផាសុកភាពជាមួយនឹងការធ្ពក់ក្បាលទាំងខាងលើនិងខាងក្រោមជាពិសេសមានកន្លែងសម្រាប់ខ្ទប់ច្រមុះទៀតចំណុចនេះជាហេតុផលបង្កភាពងាយស្រួលសម្រាប់ការនិយាយប្រស្រ័យទាក់ទងសូមប្រកាសថាផលិតផលត្រូវផលិតនៅកូរ៉េខាងត្បូងនិងជាប្រទេសខិតខំប្រឹងប្រែងត្រួតពិនិត្យគុណភាពមិនផ្ដល់ឱកាសសម្រាប់ធ្វើការក្លែងបន្លំម៉ាស់ KF94 នេះមានរាងចតុកោណសម្រាប់ការវះកាត់និងត្រូវផលិតចេញពីក្រណាត់សំយោគដែលអាចពង្រួមពង្រីកជុំវិញផ្ទៃមុខវាអាចខ្ចប់ភាគល្អិតមេរោគប្រមាណ 60% ទៅ 80% ប៉ុន្តែការពិតទៅចន្លោះនៅត្រង់ត្រចៀកធ្វើឲ្យម៉ាស់នេះមិនសូវមានប្រសិទ្ធភាពវិញអ្នកអាចសម្រួលបានដោយគ្រាន់តែសារ៉េដៃធ្ពក់ត្រចៀកខ្វែងគ្នាការសិក្សាបង្ហាញថាក្រណាត់ម៉ាស់ពីរជាន់ជាមួយជាន់ទី3នៃចំណុចខ្ទប់មេរោគគឺជាម៉ាស់មិនមែនសម្រាប់វេជ្ជសាស្ត្រដ៏ល្អបំផុតអត្រាសម្រិតសម្រាំងមេរោគចេញស៊ីសងទៅលើក្រណាត់នៃម៉ាស់របស់អ្នកសាកល្បងព្យួរវាប្រឆាំងថ្ងៃអ្នកអាចសង្កេតឃើញថាតើម៉ាស់អ្នកស្ដើងដល់កម្រិតណា4ម៉ាស់ពីរជាន់សម្រាប់ម៉ាស់ពីរជាន់គឺជាវិធីងាយស្រួលបំផុតនៅក្នុងការផ្លាស់ប្ដូរក្រណាត់ម៉ាស់គ្រាន់តែពាក់ម៉ាស់វេជ្ជសាស្ត្រណាមួយដើម្បីជួយបិទចន្លោះប្រហោងនិងបន្ថែមជាមួយការការពារមួយជាន់បន្ថែមទៀតសូមចាំថាការបិទបាំងមុខដោយការប្រើប្រាស់ប្រភេទម៉ាស់ណាក៏បានគឺប្រសើរជាងការមិនពាក់ម៉ាស់សោះមួយវិញទៀតត្រូវចំណាំថាម៉ាស់ដែលល្អអាចការពារអ្នកពីការឆ្លងមេរោគបានលុះត្រាអ្នកពាក់ម៉ាស់ឲ្យបានទៀងទាត់រៀងរាល់ពេលចេញទៅក្រៅនិងអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលម៉ែកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះTop 1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិកSketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ